ស្លាប់យ៉ាងតិច១២៥នាក់នៅក្នុងព្រឹត្តិការណ៍រថយន្តគ្នានៅក្នុងពហុកីឡាឋាននៅក្នុងប្រទេសឥណ្ឌូនេស៊ីព្រឹត្តិការណ៍រថយន្តគ្នានៅក្នុងពហុកីឡាឋានមួយបានបណ្ដាលឲ្យមានមនុស្សស្លាប់យ៉ាងតិច១០០លានក្រោយពីមានការប្រកួតរបស់កីឡាករចំនួន២ក្រុមក្នុងថ្ងៃអាទិត្យទី២ប្រធាននាយកប្រដេឥណ្ឌូនេស៊ីលោកជូហ្គោវីដូដូបានបញ្ជាឲ្យមានការស៊ើបអង្កេតមួយជាបន្ទាន់ដើម្បីស្វែងរកការពិតចំណែករដ្ឋាភិប
nong ka pekut jelak baltor wien krom jelako Arema FC neng krom jelako Piaksu Baja Surabaya neng nong pehuk jelatan kon yu ruhan nong tik krong malong dan tat pai kangkat koh jawa kabiyop ngay saik rot menteri sani sok dan telai neng nong sa jok saik nong mendaan jemkum telegram ta mien sempat jemnuan buon men pipon sempat terban lu kena dal pehuk jelatan kon yu ruhan men ad dak menu lepi bay men tam bay puan ya te นี่มันแม่นจมูลให้ในการรถจวนគ្នារហូតដល់បណ្ដាលឲ្យមានមនុស្សស្លាប់យ៉ាងតិច១៧៤នាក់និងរបួសចិត្ត២០នាក់ឯណាតាមពិតទៅហេតុការណ៍បានផ្ទុះឡើងនៅពេលចប់ការប្រកួតដែលក្រុមកីឡាករពាក់សូបាយ៉ាស៊ូរ៉ាបាយ៉ាបានទាត់ឈ្នះក្រុមកីឡាករអារីម៉ាអេហ្វស៊ីបី គូបញ្ជាក់ថាក្រុមកីឡាករបាល់ទាត់ទាំងពីរក្រុមនេះជាគូប្រជែងស្លាប់រស់ហើយនេះជាលើកទី1គិតតាំងពីឆ្នាំ2020កន្លងទៅដែលក្រុមកីឡាករអារីម៉ាអេហ្វស៊ីបានទាត់ចាញ់ក្រុមកីឡាករពាក់សូបាយ៉ាស៊ូរ៉ាបាយ៉ាក្រុមអ្នកគ្រប់គ្រងកីឡាករអារីម៉ាអេហ្វស៊ីប្រមាណជា៣០០០នាក់បានក្តៅក្រហាយនិងបាននាំគ្នាចូលទីលានប្រកួតនៅពេលនោះកម្លាំងសន្តិសុខក៏បានចូលអន្តរាគមន៍ដោយបានបាញ់គ្រាប់បែកផ្សាយបង្ហូរទឹក
ដោយក្របបែកផ្សែងបង្ហូរទឹកភ្នែករូបភាពដែលទូរទស្សន៍ក្នុងស្រុកបានចាក់ផ្សាយគឺភាពអនាធិបតេយ្យពេញទីនៅក្នុងពហុកីឡាឋានដែលមានការវាយប្រតបគ្នារវាងក្រុមអ្នកគ្រប់គ្រងកីឡាករមកខាងមកខាងការវាយលើកម្លាំងបូលីការដុតឡានបូលីនិងការវាយលើកម្លាំងសន្តិសុខនៅក្នុងពហុកីឡាឋានរួមទាំងការរត់ប្រសិទ្ធប្រសាយជន់លើគ្នារបស់អ្នកទស្សនាដើម្បីរកច្រកចេញពីពហុកីឡាឋានឬមួយក៏ការព្យាយាមជួយសង្គ្រោះអ្នកថប់បង្ហើមឬសន្លប់
ហើយអ្នកផ្សេងទៀតបានស្លាប់នៅមន្ទីរពេទ្យក្រោយរងរបួសប្រហែលបន្ទាន់ជាពេលវេលាដែលត្រូវវេចរោគមុខអ្នកខុសនិងអ្នកត្រូវទេសអ្វីដែលគេអនុញ្ញាតបានព្រឹត្តិការណ៍សោកនាដកម្មមួយនេះនឹងមិនអាចស្ថិតនៅដោយគ្មានការស្វែងរកការពិតបាននោះឡើយនៅក្នុងបទអន្តរាគមន៍តាមទូរទស្សន៍នាព្រឹកថ្ងៃអាទិត្យនេះប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដូដូបានបញ្ជាឲ្យបើកការសួរអង្កេតជំនន់សិនទន្ទឹមគ្នានេះលោកវីដូដូបាន
ដែលបានបញ្ចប់ការប្រកួតនៅប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃទី ការប្រទូសរាយគ្នាបានឈានដល់ការកាប់សម្លាប់គ្នាយ៉ាងសាហាវទៀតផងពហុកីឡាដ្ឋានឥណ្ឌូនេស៊ីត្រូវបានគេចាត់ទុកជាពហុកីឡាដ្ឋានមួយក្នុងចំណោមពហុកីឡាដ្ឋានដែលប្រកបដោយគ្រោះថ្នាក់ជាងគេក្នុងលោកគ្រោះថ្នាក់ដែលគេចង់និយាយនេះគឺការប្រឈមមុខដាក់គ្នារវាងក្រុមអ្នកគ្រប់គ្រងកីឡាករៀងៗខ្លួនអំពើហិង្សានៅក្នុងពហុកីឡាដ្ឋានច្រើនផ្ទុះឡើងនៅក្រោយចប់ការប្រកួតនិងពេលខ្លះអាចនិមន្តការប្រកួតផងក៏មា
ដែលបានស្លាប់មនុស្សច្រើនជាងគេនៅក្នុងការប្រកួតកីឡាបាល់ទាត់ក្រោយពីព្រឹត្តិការណ៍ឆ្នាំ1964នៅក្នុងពហុកីឡាដ្ឋានជាតិអេស្តាដូក្នុងទីក្រុងលីម៉ាប្រទេសប៉េរូកាលនោះព្រឹត្តិការណ៍ជួយច្របល់រត់រាន់គ្នានៅក្នុងការប្រកួតបាល់ទាត់រវាងក្រុមកីឡាករប៉េរូនិងអាក្យង់ទីនបានបណ្ដាលឲ្យមានមនុស្សស្លាប់ចំនួន300មក 28នាក់និងរបួស1000នាក់ដូច្នេះសម្រាប់ឥណ្ឌូនេស៊ី
ក្នុងថ្ងៃសៅរ៍ជាមេរៀនមួយដែលរដ្ឋអំណាចត្រូវគិតគូរនិងសាររើមើលឡើងវិញពីសន្តិសុខនៅក្នុងពហុកីឡាឋានរបស់ខ្លួនចូលកុំភ្លេចថាឥណ្ឌូនេស៊ីត្រូវធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតកីឡាបាល់ទាត់ពិភពលោកសម្រាប់កីឡាករក្រោមអាយុ20ឆ្នាំនៅខែឧសភានិងមិថុនាឆ្នាំ2023ផងនិងចំពេលដែលឥណ្ឌូនេស៊ីកំពុងដាក់បេក្ខភាពជាអ្នករៀបចំការប្រកួតកីឡាបាល់ទាត់អាស៊ីក្នុងឆ្នាំ2023ដល់ហើយផ
ដែលជាកីឡាមួយពេញនិយមមិនគួរណាស់ប្រែក្លាយទៅជាព្រឹត្តិការណ៍សោកនាដកម្មដូចពេលនេះទេ